ជំរាបសួរពុកម៉ែបងប្អូន25ខែក្រុងថ្ងៃនេះវាខ្លែងបន្តិចហើយតែខ្ញុំបានជាចម្លាក់ប្រមាណនេះបានមកដល់អាស្រមលោកជ័យពេញបានអញ្ចឹងថ្ងៃនេះសូមបង្ហាញនៅឈុតខ្សែកពុកម៉ែបងប្អូនណាបានថ្ងៃនេះយាងចូលអាស្រមលោកជ័យពេញហើយក៏បានថតបានឈុតខ្សែកបាទជាបាទទីហុកចាប់ចាន់ពុកម៉ែបងប្អូនបាទឈុតខ្សែកប្រាក់អ៊ីតាលីនេះក៏កំពុងពេញនិយមមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់លេងម៉ូត3អង្គឬក៏លេងម៉ូតដាក់បាន5អង្គអញ្ចឹងណាបាទពេលពាក់ទៅស្រស់ស្អាតបាទប្រភេទប្រាក់អ៊ីតាលីពាក់ទៅស្អាតមែនទែនសម្រាប់ពុកម៉ែបងប្អូន25ខែក្រុងយើងមិនខ្លាចតិចពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ជាបន្តោងព្រះបាទស្រោបស្អាតស្អាតទឹកដៃបាទប្រណិតគឺពុកម៉ែបងប្អូនអាចជួយមកដល់ទីតាំងជាងចម្លាក់ប្រមាណនេះឲ្យកុំភ្លេចបាទជួយ like share ផេកថ្មីបងប្អូនជាងចម្លាក់ប្រមាណនេះនិង account TikTok ជាងចម្លាក់ប្រមាណនេះ YouTube ក៏ជាងចម្លាក់ប្រមាណនេះដែរពុកម៉ែបងប្អូនណាតានាពីគុណភាពការ design គឺស្អាតបាទ platinum គឺយើងដាក់ទឹកពេញរីឯពេជ្រ GA គឺពេជ្រ GA ហើយបាទហើយពុកម៉ែបងប្អូនកុំភ្លេចបាទយកមកស្រោបគឺយើង free ឆ្លាក់មួយអង្គដដែលពុកម៉ែបងប្អូនណាខ្ញុំបាទជាងចម្លាក់ប្រមាណនេះសូមអរគុណសម្រាប់ការជួយ like share និងការគាំទ្ររបស់ពុកម៉ែបងប្អូនបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ។